ស្លាថ្មីផ្លែឈើថងរងរៀបថ្វាយទៅទេវតាអូចាបងស័កសំកិត្តិយសណាឃើញថាផ្ទះលោកភពតំណុកលោកភពចាបងភពភពអត់ដងអត់ដំចឹងអូនឯងក៏លេងទៅមើលកូនតំឡោះចាបងបាទឃើញច្បាស់ហ៎ឃើញច្បាស់ហើយណាបងណាបាទក៏លេងទៅមើលកូនតំឡោះទឹកមុខស្រស់បោះ7ណែណែចាំក្រាស់ណាស់ទៅទេអូចាបងរត់ទេបងណាបាទបាក់រោណាស់ណាបងកាកលៀងពពេមាត់ព្រែកផ្នែកតូចប៉ុណ្ណឹងសម្លឹងមកមានមុនឆ្នែតណាហើយមិនត្រឹមប៉ុណ្ណោះទេជាបរោះតែមានការទទួលអុសត្រូវចាបងបន្តិចបន្តិចព្រោះវិជាសម្បត្តិមែនទេនោះចាហើយមិនថែមទាំងប៉ុណ្ណោះទេគឺមានចំណេះវិជាចាមានចិត្តស្មោះត្រង់ទៀតផងអូចាបងសម្ដែងម្ចាស់ស្រីដែលបានម្ចាស់ប្រុសធ្វើជាតំថាមិនចាបងឧទាហរណ៍ថារកលុយបាន10000ដុល្លារមកអូច្រើនណាស់បងខ្លាំងដឹងតែ20000ហើយអឺហើយតែម៉េចដល់តែ10000ដុល្លារឲ្យតែ5000ណាបងខ្ញុំទៅជឆ្ងល់ណាអាមិនអូនឯងឲ្យ10000ហ្នឹងចង់ខឹងបងអីខ្ញុំចង់ខឹងឲ្យលុយដល់តែ10000ឲ្យ10000ណាហើយ10000អូនឯងឲ្យតឹងសម័យឥឡូវសម័យទំនើបសម័យកុំព្យូទ័រសម័យវេបសាយទំនើបអូនណាចាបង10000ឲ្យឧត្តមភរិយា